บองชูปืกใบพลอยหมอสึงสระโตจงจรลังโอนจงอูตึกสองเวงอันลายเรียมก้อยควรพลึกกูลังบองนึกจำเมื่อตายเพลย์สระបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនមួយដែលទាក់ទងជាមួយនឹងការ convert video ដើម្បីឲ្យវាស៊ីទំហំតូចហើយនៅថែរក្សាគុណភាពច្បាស់ល្អដើម្បីយើងងាយស្រួល upload ចូលក្នុង YouTube ក្នុង Facebook ឬក៏ social media ណាមួយក្នុងថ្ងៃនេះខ្ញុំលើកយកកម្មវិធីមួយនឹងពីរបៀបនៃការតម្លាក់ចេញពី Adobe Premiere ហើយយើង convert វាយ៉ាងម៉េចឲ្យបានស៊ីទំហំតូចតែនៅគុណភាពច្បាស់ល្អបាទអញ្ចឹងក្នុងនេះខ្ញុំកាត់វីដេអូខ្ញុំរួចហើយខ្ញុំនឹងតម្លាក់វាណាទៅពីតម្លាក់ចេញចូលតាម file បាទយើងយក e-sport យក media នេះទៅពី e-sport ចេញបាទក្នុងនេះដើម្បីយើងវីដេអូយើងច្បាស់យើងយក h264 ណាបាទ h264 នេះកន្លែង preset នេះខ្ញុំយកបាទ high quality hd នេះវាតែម្ដងបាទហើយខ្ញុំ export ម្ដងកន្លែង output នេះណារើសកន្លែងយើងទុកទៅបាទខ្ញុំ export ទុកក្នុង folder មួយ converter នេះបាទខ្ញុំដាក់ testing convert export បាទចាំមើលខ្ញុំនឹងខំភាវាថាតើនៅពេលដែលខ្ញុំ export ចប់ហើយវាស៊ីវិទំហំប្រមាណជីកាបៃប្រមាណមេកាបៃហើយនៅពេលដែលខ្ញុំ convert ហើយតើវាស៊ីទំហំប៉ុន្មានណាបាទអញ្ចឹងខ្ញុំនឹង compare វាឲ្យមើលប្រៀបធៀបវាឲ្យមើលថាហើយគុណភាពរូបវាតើវាធ្លាក់ខ្លាំងដែរអត់ឬក៏ចំិចណាបាទឥឡូវនេះ file មិញគឺខ្ញុំតម្លាក់រួចហើយឥឡូវយើងមកមើល file ដែលខ្ញុំបានតម្លាក់រួចហ្នឹងតើវាស៊ីប្រមាណមេកាបៃយើងមកស្ដាប់ទៅវានេះវាស៊ី800មេកាបៃណាបាទ C 800មេកាបៃមានថាវិចិត្រមួយជីបាទវិចិត្រមួយជីណារយៈពេលវា10 16នាទី57ថា17នាទីចុះឥឡូវជិះមើលខ្ញុំ convert convert វាតើវានៅ C ប្រមាណមេប្រមាណជីដែរណាហើយគុណភាពវាចំិចបាទឥឡូវតាមដានដូចតទៅអញ្ចឹងខ្ញុំប្រើកម្មវិធីមួយនេះហ្នឹងដាក់ FLV to AVI កម្មវិធីហ្នឹងហើយសម្រាប់កម្មវិធីនេះគឺខ្ញុំមានភ្ជាប់ link នៅខាងក្រោមនៅពេលដែលខ្ញុំបង្ហោះ YouTube តែម្ដងក្នុង YouTube តែម្ដងអញ្ចឹងបងប្អូនអាចចូលទៅ link ហ្នឹងហើយ download យកតែម្ដងបានណាបាទអាច download យកបានដោយ free ខ្ញុំដាក់ក្នុង Google Drive ឲ្យហើយអញ្ចឹងខ្ញុំបើកវាមកបាទបាទបើកមកវាចេញទម្រង់ចេះអញ្ចឹងចេញទម្រង់ចេះយើងគាត់តែចាប់វីដេអូយើងដាក់ចូលតែម្ដងដាក់ចូលតែម្ដងមកបាទពេលចេញចឹងហើយត្រង់កន្លែង output folder នេះកន្លែងនេះយើងវា convert ទៅទុកនៅកន្លែងណាណាបាទខ្ញុំទុកក្នុងកន្លែង drive មិញប្រៀបធៀបគ្នាដាក់ក្នុង folder converter នេះបាទក្នុងនេះគឺយើងយកវាជា mp4 បាទ mp4កន្លែងនេះយើងចង់ច្បាស់ខ្លាំងយើងយកថាខ្ញុំយកហៃណាបាទត្រង់កន្លែង setting យើងកំណត់តិចបានវាដាល់ស្រួលនៅកន្លែងបាទ decoder ហ្នឹងយកវាកណ្ដាលនេះបាទ built in decoder យកឡើងហ្នឹងមកកន្លែង CPU នេះយើងយកកណ្ដាលដែរបាទអូខេរួចហើយចុច convert តែម្ដងនៅពេលដែលវាដើរចប់យើងអាចចុច exit បានហើយក្នុងហ្នឹងណាចាំមើលដល់ពេលចប់វាចុចយ៉ាងម៉េចវាចេញយ៉ាងម៉េចដែរហើយទំហំវាប៉ុណ្ណាណាខ្ញុំនឹងសាកល្បងឲ្យមើលបន្តិចទៀតបាទឥឡូវឃើញថាយើង convert ចប់ហើយឥឡូវចាំមើលណានៅពេលដែលយើង convert ហើយវាចេញសញ្ញានេះ testing convert ដដែលតែវាដាក់ដូច0ណាបាទបើយើង convert ភាសាទៀតវាដាក់underscore 1យ៉ាងទៅណាបាទឥឡូវជិះមើលវីដេអូយើងដើមនេះវា801មេកាបៃនេះវាជិត1ជីហើយចុះនេះយើងមើល
นี่บ่าเวซอตา63เมเตจังระยะเปิลตําหงวิดีโอไอ้นอตะดาลตองอ๊อเจ้าเบิ่งนี่ระยะเปิลเว16เมกะไบต์16นาทีเชียงดาลนะบ่คือเติ17นาทีดาลนี่ตําหงมีดาลผู้ HD 1120 คูณ 1080 ด้วยគ្នាแล้วจําอุทาหรณ์จัก1นะจําเพลย์อัลฟาดาวมี1บ่าอันนี้บาชีฟ้าดำนะนี่ชีฟ้าดำไปใช่ป่ะปนังอะไรจะเมื่อจมบาอาฟ้าได้ยังมันคอนเวอร์ทาวใช้บีซีโต้ยังจะไม่ถึงนี่มีแต่ตําหุมเวภาพฉบับเวอาจารย์គ្នាទេតែបើនិយាយពីមេកបៃตําหุมដែលវាផ្ទុកໄວ້គឺខុសគ្នាឆ្ងាយមែនទែនឆ្ងាយមែនទែនបាទអញ្ចឹងបងប្អូនមើលយល់ហើយខ្ញុំសង្ឃឹមថាបងប្អូនដែលមិនធ្លាប់ដឹងទេអាចយកបាទមេរៀនមកខ្ញុំយកអនុវត្តទៅសង្ឃឹមថាវានឹងល្អប្រសើរក្នុងការងាររបស់យើងទី1ងាយស្រួលក្នុងការអាប់ឡូតចូលទី2វាមិនផ្ទុកតហុំធំនៅក្នុងមកសិនយើងផងណាបាទហើយបងប្អូននៅពេលដែលបានមើលហើយបើពេញចិត្តហើយកុំភ្លេច Subscribe នៅក្នុង Channel របស់ខ្ញុំផងខ្ញុំនឹងធ្វើមេរៀនសំខាន់សំខាន់បន្តទៀតបាទហើយកុំភ្លេចបាទ Download Software នេះនៅ Link ខាងក្រោមខ្ញុំបានដាក់ឲ្យរួចជាស្រេចហើយបាទអញ្ចឹងអរគុណបាទ